ទស្សនិកជនជាទីគោរពនៅថ្ងៃសុក្រសប្តាហ៍នេះវិមានក្រមឡើងនឹងក្រសួងការបរទេសចិនបានប្រកាសឲ្យដឹងថានាយករដ្ឋមន្ត្រីនៃប្រទេសរុស្ស៊ីនឹងបំពេញទស្សនកិច្ចទៅកាន់ប្រទេសចិននៅសប្តាហ៍ក្រោយពោលគឺនៅថ្ងៃទី23-24ខែឧសភាឆ្នាំ2023វិមានក្រមឡើងនឹងក្រសួងការបរទេសចិននៅថ្ងៃសុក្រនេះបានប្រកាសឲ្យដឹងថានាយករដ្ឋមន្ត្រីរុស្ស៊ីលោក Mikhail Mishustin នឹងបំពេញទស្សនកិច្ចទៅកាន់ប្រទេសចិននៅថ្ងៃទី23ដល់ថ្ងៃទី24ខែឧសភានេះនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសុក្រទី19ខែឧសភាឆ្នាំ2023អ្នកនាំពាក្យក្រសួងការបរទេសចិនលោក Wang Wenping បានប្រកាសនៅក្នុងសេចក្តីថ្លែងការណ៍យ៉ាងដូចនេះថាតបតាមការអញ្ជើញរបស់នាយករដ្ឋមន្ត្រីចិន Li Qiang នាយករដ្ឋមន្ត្រីរុស្ស៊ីលោក Mikhail Mishustinសុស្ទីននឹងបំពេញទស្សនកិច្ចផ្លូវការមកកាន់ប្រទេសចិនចាប់ពីថ្ងៃទី23ដល់ថ្ងៃទី24ខែឧសភាក្នុងសេចក្តីថ្លែងការណ៍ទទួលស្គាល់អំពីដំណឹងទស្សនកិច្ចនេះវិមានក្រមឡាំងបាននិយាយដូចនេះថាកិច្ចសហប្រតិបត្តិការរុស្ស៊ីចិននៅក្នុងវិស័យពាណិជ្ជកម្មនិងសេដ្ឋកិច្ចនឹងត្រូវលើកយកមកពិភាក្សាហើយក៏នឹងមានការយកចិត្តទុកដាក់ជាពិសេសទៅលើវិស័យឧស្សាហកម្មធម្មពលដឹកជញ្ជូនហេដ្ឋារចនាសម្ព័ន្ធព្រមទាំងកសិកម្មផងដែរទន្ទឹមគ្នានេះកិច្ចព្រមព្រៀងទ្វេភាគីជាច្រើននឹងត្រូវចុះហត្ថលេខាកំឡុងទស្សនកិច្ចរបស់លោកមីសូស្ទីនក៏បញ្ជាក់ផងដែរថានៅក្នុងដំណើរទស្សនកិច្ចលើកដំបូងទៅកាន់ទីក្រុងមូស្គូកាលពីខែមីនាគិតចាប់តាំងពីសង្គ្រាមផ្ទុះឡើងនៅអ៊ុយក្រែនប្រធានាធិបតីចិនលោកស៊ីជីនពីងបាននិយាយថាទំនាក់ទំនងចិនរុស្ស៊ីកំពុងឈានចូលដល់យុគសម័យថ្មីមួយក្នុងនាមជាប្រទេសមហាអំណាចដ៏មានឥទ្ធិពលមួយនៅលើពិភពលោកចិនកំពុងព្យាយាមដាក់ទុននីតិជាអ្នកជួយសម្រុះសម្រួលចំនួននៅអ៊ុយក្រែនក្នុងសប្តាហ៍នេះបេសកជនពិសេសចិនលោកលីហួយបានបំពេញទស្សនកិច្ចទៅកាន់ទីក្រុងគៀវជាទីដែលរូបលោកបានប្រាប់ទៅកាន់អ៊ុយក្រែនថាពុំមានអសត់ទឹបដើម្បីដោះស្រាយវិបត្តិអ៊ុយក្រែនឡើយហើយបានទទូចឲ្យអ៊ុយក្រែននិងរុស្ស៊ីព្យាយាមបង្កើតឱកាសដើម្បីចរចាគ្នារកសន្តិភាពឆ្ពោះទៅបិទបញ្ចប់សង្គ្រាម